ជំនួយសួរបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់ចិញ្ចឹមសត្វគោឬក៏សត្វចិញ្ចឹមជាប្រភេទជាដើមពីដូចនេះដែរគឺខ្ញុំនឹងបង្ហាញអំពីប្រភេទពូជស្មៅមុំបាសាប្រភេទពូជស្មៅមុំបាសានេះគឺជាប្រភេទស្មៅមួយដែលវាផ្ដល់នៅទិន្នផលខ្ពស់មែនទែនបើសិនជាបងប្អូនចង់ដាំប្រភេទស្មៅដែលល្អជាងគេគឺខ្ញុំសូមណែនាំអំពីប្រភេទពូជស្មៅមុំបាសាហើយចំពោះទិន្នផលរបស់វាគឺ ពិតជាបានគោះមែនទែនហើយទីដាំគឺມັນពិបាកក្នុងការដាំនោះទេគឺងាយស្រួលដាំមែនទែនដល់យើងគ្រាន់តែធ្វើជាចង្អោចង្អោបន្ទាប់មកយើងយកជីកំប៉ុស្តឬក៏ជីអេកូស្ងួតរោយតាមចង្អោនោះបន្ទាប់មកយើងរោយគ្រាប់ស្មៅបងដូចបងប្អូនបានឃើញគឺវាពិតជាគោះមែនទែនហើយលក្ខណៈពិសេសរបស់វាគឺមានច្រើនស្មៅមុំសាហ្នឹងគឺទីមួយគឺតាក់ទងទៅនឹងដើម ហើយនៅស្រុករបស់វាគឺវែងៗមែនទែនបើសិនជាវាវែងលូតខ្លាំងវាអាចកំពស់អាចដល់2ម៉ែត្រហើយមួយវិញទៀតគឺតាក់ទងទៅនឹងអាយុកាលរបស់វាគឺយើងអាចប្រមូលផលបានយូរមែនទែនបើសិនជាយើងយកគល់របស់វាមានថាយើងគាស់យើងដាំហើយយើងគាស់គល់នឹងយកទៅកប់កន្លែងណាផ្សេងគឺវាដុះទៀតហើយឫសរបស់វាវាចាក់បានជ្រៅមែនទែនហើយចំពោះលក្ខណៈ ពិសេសរបស់វាមួយទៀតគឺតាក់ទងទៅនឹងវាមានប្រូតេអ៊ីនខ្ពស់ហើយចំពោះទិន្នផលគឺយើងគាត់កាត់បានតិចទេគឺវាបានផលមែនទែនដូចក្នុងវីដេអូនេះគឺយើងកាត់តែបន្តិចគឺបានមកកងអញ្ចឹងបើសិនជាបងប្អូនចិញ្ចឹមគោបែបលក្ខណៈទិន្នផលរបស់វាគឺយើងប្រមូលផលបានច្រើនមែនទែនអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ហីបងប្អូនអាចដាំប្រភេទស្មៅនេះបានអរគុណច្រើនបងប្អូនទាំងអស់គ្នា